49 49ឆ្នាំហើយបងអាចជំនាញបន្តិចបានទេបងប្រកបមុខរបរអីដែរបងខ្ញុំនេះលក់ដូរលក់បន្លែអីតាមលំអតិចតិចទូចហ្នឹងបងលក់ដូរលក់បន្លែតាមលំអតិចទូចហ្នឹងបងណាបាទបងមានធ្វើដំណើរចេញពីណាដែរមុនហ្នឹងបងចេញពីជ្រួយចង្វាដែរបងនៅចេញពីជ្រួយចង្វាទៅសាដើមកងទៅបន្លែចេញពីជ្រួយចង្វាយើងទៅបងណាបាទលក់ដូរលក់បន្លែហើយមិញហ្នឹងជីម៉ូតូទៅទៅដល់កន្លែងណាដែលចោលឆក់មិញហ្នឹងបងអាផ្លៃស្តុបយើងបត់ទៅកន្លែងផ្លូវលីហួរកន្លែងដូរលុយកន្លែងស្តុបនឹងហ្មងឆក់កន្លែងស្តុបនឹងហ្មងស្តុបកន្លែងលីហួរដូរលុយបងណាអត់ទេមិនដល់លីហួរតែកន្លែងស្តុបយើងបត់កន្លែងសាថ្មីហ្នឹងផ្លូវចូលលីហួរទៅហ្នឹងបាទមិនមែនដល់លីហួរមិនដល់ស្តុបនាងហ៊ីងទេបាទបងអាចជួយជំរាបបន្តិចបានទេបងអត់តើក្រុមចៅមិញនេះដែលធ្វើសកម្មភាពឆក់បងនេះគ្នាម៉ាអ្នកដែរបងគ្នាម្នាក់ឯងដែរបងជិះគប់ពីពណ៌សខោខ្លីពណ៌កាឡាឲ្យយឺតសម៉ូតូមានស្លាកលេខទេបងមិញហ្នឹងវាមើលអត់តន់បងដេញតែបាទបងជិះមកដល់កន្លែងហ្នឹងមិនវាតាមពីណាមកមានដឹងទេបងយើងមើលដឹងផងខ្ញុំជិះមុខគ្រួសារខ្ញុំជិះខូចខ្ញុំអត់បានអត់បានដឹងហ្មងនិយាយទៅអត់បានដឹងមកដល់គាត់ដល់ឆក់ភ្លាមពូនខ្ញុំស្រែកវាយខ្ញុំដេញណាដេញទៅដេញចង់មកម៉ោងជាងដែរតើខ្ញុំខ្លាចគ្រោះថ្នាក់ដល់ពូនខ្ញុំហ៊ានដេញតទៀតឆក់មិញហ្នឹងអស់ហ្មងដែរបងនៅក្នុងកាបូបហ្នឹងហើយជាង3លានទូរស័ព្ទទូអីទៀតអូប្រហែលជាជិត3លានបងណាបាទវាមិនបានរាប់យើងតរត្រដងហើយយើងរាប់រំអីធម្មតាអញ្ចឹងតថ្ងៃហ្នឹងប្រញាប់ពេកឡើងវាចង់ខកម៉ោងផងយកពីអាសបងដែលយើងលក់ពីថ្ងៃមកយើងយកមកដាក់ទៅយើងអត់បានរាប់តលុយតែជាង3លានទូរស័ព្ទមកអីខ្លះដែរបងនៅក្នុងហ្នឹងទូរស័ព្ទមកអីបងទូរស័ព្ទធម្មតាចឹងទូរស័ព្ទធម្មតាបងណាបាទចឹងលុយហ្នឹងយកទៅថាទៅទិញបន្លែដើម្បីយកទៅលក់នៅសាដាំកោនឹងទិញបន្លែពីសាដាំកោយកមកលក់នៅផ្ទះលក់នៅផ្ទះយើងនៅព្រៃខ្វាត់ព្រៃលៀបហ្នឹងបងមិនទាន់បានយកទៅទិញលក់ផងឥឡូវគេឆក់អស់បាទឆក់អស់បាទឥឡូវនេះបងមានបានទៅដាក់ពាក្យបណ្ដឹងប៉ូលីសនៅកន្លែងកាត់ហេតុនោះទៅបងអត់មានបានបងខ្ញុំទៅពេលដេញវាដេញយ៉ាងម៉េចដែរបងយើងដេញពីកន្លែងណាទៅកន្លែងណាដេញដេញពីនឹងទៅនោះដល់ដេអិនចេញពីដេអិនវាទៅអូបាច់ក្អមដេញឡើងគូផ្លូវដេញនិយាយទៅឆ្ងាយប្រើឃ្លាតផាយជា100ចោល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 ស្រែកឡើងស្អកកទៅអត់មានបងប្អូនណាជួយអត់ឃើញមានបលិសអីអត់មានបលិសអត់មានអីជួយសោះបាទខ្ញុំស្រែកមែនស្រែកខ្ញុំដេញមកក៏មានគ្រួសារខ្ញុំក្រោយខ្ញុំដេញតន់តដេញតន់នឹងខ្លាចទៅអីវាខ្លាចវាគ្រោះថ្នាក់ទៀតទៅអញ្ចឹងលែងទៅបដោយអីបាក់បដោយទៅបាទឥឡូវដេញរួយអស់ហើយអត់មានបលិសអត់មានអីល្បាតសោះអត់មានអត់មានបលិសល្បាតសោះហ្មងអត់មានបលិសតាមផ្លូវរហោម្នាក់អត់មានយើងដេញសឹងតែមកស្រែកស្រែកតស្រែកខ្ញុំស្រែកឡើងស្អកកដេញចង់មកម៉ោងជាងហ្មងបាទបងបងអាចជំរាបបានតិចបានទេដេញមកម៉ោងជាងហ្នឹងដេញពីកន្លែងណាដល់កន្លែងណាខ្លះហើយរត់ដល់កន្លែងណាខ្លះនិយាយទៅវាពៀងដានរហូតដេញពីអាឡៃស្ទុំទៅដល់វាចូលដេអិនចេញអិនទៅដល់ដេញខាងយើងអូហូអាផ្លូវចូលរាកន្លែងវត្តនេះវត្តដេញនោះដេញរហូតដេញមកវាបត់មកលិចកើលិចកើតាផ្លូវចូលឡើងបត់មកដល់កន្លែងយើងអាផ្លូវមុខកន្លែងដេញស្រែកចោលចោលទៀតទៅមុខដល់មុខរាហ្នឹងវាបត់ចូលអាផ្លូវវត្តភ្នំទៅខ្ញុំអត់ហ៊ានដេញទៅទៀតផ្លូវវាងឹតទេបងវាអត់ភ្លឺដល់កន្លែងណាបានបាត់ដានបងបាត់ឡើងដុំដៃអាផ្លូវចូលច្រកវត្តភ្នំអាផ្លូវកន្លែងអាគាកោងបាទបាទអូអាគាវត្តនៈហ្នឹងម្ដងបាទបាទបាទបាត់អាផ្លូវហ្នឹងបាត់នៅកន្លែងហ្នឹងអត់ហ៊ានដេញតាមទៀតដោយសារផ្លូវងឹតទេបងយើងខ្លាចគ្រោះថ្នាក់អស់ទាំងម៉ូតូទៀតបាទបាទហ៊ានចូលដល់អញ្ចឹងខ្ញុំប្រាប់មុនខ្ញុំពួនខ្ញុំប្រាប់ថាកុំទៅទៀតវាងឹតហើយខ្លាចគ្រោះថ្នាក់ទៀតខ្ញុំដេញអូយមានគ្រួសារខ្ញុំនៅខយវាម្នាក់ឯងបាទបើខ្ញុំម្នាក់ឯងដែរខ្ញុំអាចតស៊ូបានដល់ខ្ញុំមានគ្រួសារនៅខយទៀតខ្ញុំអត់ហ៊ានឥឡូវអស់ហើយមានអីរស់ស៊ីទៀតឥឡូវអស់បងបងមានលេខទូរស័ព្ទឯងបងដើម្បីឲ្យសមត្ថកិច្ចយើងស្រួលតំណែងបងបងលេខទូរស័ព្ទបងលេខប៉ុន្មានឯងបងទូរស័ព្ទខ្ញុំ012561145 012561145 012561145 1145បាទអញ្ចឹងឥឡូវនេះគឺបងទៅដាក់នឹងទៅដាក់ពាក្យបណ្ដឹងណាខ្ញុំផ្អែកទៅដឹងបណ្ដឹងឲ្យបងរំឃើញលោកប្រាជ្ញាបងបណ្ដឹងហ្មងបងជិលបងចុះបើសមត្ថកិច្ចតាក់តងដើម្បីទៅដាក់ពាក្យបណ្ដឹងដើម្បីស្វែងរកជនសង្ស័យអាចទៅសហការជាមួយសមត្ថកិច្ចទេអាចទៅបងអាចទៅបើឲ្យខ្ញុំទៅហ្មងខ្ញុំនឹងវាក់បាក់ទៅបើថាគាត់តាក់តងហ្មងខ្ញុំនឹងជួយនឹងទៅបាទដេញសឹងតាបងអាចជំរាបឲ្យស្មោះត្រង់បន្តិចបានទេ1ម៉ោង1ម៉ោងហ្នឹងគឺបងដេញចិត្ត1ម៉ោងមែនបាទចិត្ត1ម៉ោងខ្ញុំដេញ
និយាយទៅវាកំពុងចុះកំពុងឡើងណាផ្លូវយើងចេញពី DN បកដិនដេញទៅវាបត់ទៅដោយអាផ្លូវនេកវ៉នបត់មកអញ្ចឹងវាឃើញខ្ញុំដេញវាខ្លាចនេះអត់មានប្រទេសកន្លែងណាជួបពលីមួយសោះមកហើយខ្ញុំស្រែកឡងថាស្អែកស្រែកខ្ញុំមិនយីមែនខ្ញុំមិនដែរថាខ្ញុំប្រទេសខ្ញុំថាមិនដែរប្រទេសខ្ញុំអ្នកជិះម៉ូតូសាហាវដែរតើខ្ញុំអត់ដូចខ្ញុំអត់ហ៊ានថយមកគុំគ្រួសារខ្ញុំខ្ញុំដេញតតន់បាទអត់មានប្រទេសផ្លូវកន្លែងណាមួយប្រទេសមួយពលីសោះអត់បាទហើយមែនតើមកខ្ញុំភូគ្រួសារគ្រួសារខ្ញុំខ្ញុំដេញមែនខ្ញុំដេញយូរមែនតើហើយស្រែកស្រែកឡងស្អកកសោះឆក់ប្រហែលជាម៉ោងមែនបងយើងមកហើយយើងចេញវិនិច្ឆ័យទៅម៉ោង4:10នាទីទៅដល់នោះហើយជាម៉ោងហើយជាម៉ោង3:53នោះអូបាទវាជិះខ្ញុំជិះពីនឹងទៅប្រហែលជា10 20នាទីវិញវានិយាយទៅខ្ញុំដែរប្រទេសខ្ញុំស្រែកយ៉ាងដឹងខ្ញុំធ្លាប់ជួយគេដែរខ្ញុំបងប្អូនជាពលរដ្ឋយើងតាមផ្លូវឯងបងមានគេអត់ហ៊ានមកបើសិននេះខ្ញុំធ្លាប់ជួយគេដល់គេគេអត់ជួយខ្ញុំខ្ញុំស្រែកស្រែកនិយាយស្រែកមិនទៅហើយដេញម៉ូតូមូលឡើងអស់គេអលេងដេញនិយាយខ្ញុំថាផាត់ផាត់ផាយជា100ម៉ែត្រទៅ150ម៉ែត្រនេះយើងក៏អត់ហ៊ានឲ្យគៀកដែរខ្លាចមានអ្នកបិទគូតបិទអីចាជីកងាកមើលក្រោយមើលអីដែរបាទបាទអានេះជាសារមួយបងប្អូនលោកពូក្មួយអរគុណមែនតើសម្រាប់ការផ្ដល់ព័ត៌មានខ្ញុំសង្ឃឹមថាសមត្ថកិច្ចលោកបានឃើញព័ត៌មាននេះរួចលោកនឹងធ្វើការតំណងទៅលោកពូហើយជួនសង្ស័យដែលធ្វើសកម្មភាពឆក់លោកពូហ្នឹងនឹងសមត្ថកិច្ចតាមប្រម៉ាញ់ចាប់បានក្នុងពេលឆាប់ឆាប់ខាងមុខហ្នឹងបាទឥឡូវនេះលោកពូយើងអាណិតគាត់មែនតើបងប្អូនបាទខ្ញុំឥឡូវនេះនៅក្នុងខ្លួនក៏វាគ្មានអីទេបងប្អូនតាមពុតចិត្តគឺអាណិតគាត់មែនតើហើយខ្ញុំតែងតែផ្សព្វផ្សាយព័ត៌មានរហូតថាបងបងដែលជាស្ត្រីហ្នឹងគឺត្រូវតែប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនតើពួកក្រុមចោលឆក់ស្មាហ្នឹងឲ្យបងប្អូនអាម៉ោង3កន្លះ4ហ្នឹងគឺគាត់ចេញមកឆក់តែក្រុមអាជីវករទេបាទឆក់អាក្រុមបងប្អូនអាជីវករដែលគាត់ជីនៅពីឡើងស្ពានយើងទៅឬក៏នោះនៅម្ដុំវងមូលនាងមច្ឆាឬក៏នៅនេះអត់បានទេបងប្អូននៅម្ដុំស្ពានជ្រោយច្បារនេះដោយសារតែមានកម្លាំងប៉ូលីសយើងដាក់នៅគោលដៅប្រចាំការរហូតបាទអញ្ចឹងមិនសូវហ៊ានទេនៅម្ដុំនេះច្រើនតែនៅក្នុងរាជធានីពេញអញ្ចឹងអ៊ំមីងអីបាទជួយធ្វើការបងប្អូនអាជីវករដែលគាត់ជិះម៉ូតូយប់ឡើងទៅធ្វើការទិញបន្លែទិញត្រីដើម្បីយកមកលក់នៅផ្ទះអីហ្នឹងគឺប្រុងប្រយ័ត្នមែនតើយើងសួរជាមួយនឹងអ្នកមីងបន្តិចអ្នកមីងលើកម៉ាស់បន្តិចបានទេអ្នកមីងខ្ញុំចង់សួរព័ត៌មានបន្តិចអ្នកមីងពេលដែលចោលធ្វើសកម្មភាពឆក់អ្នកមីងហ្នឹងតើគាត់មកដល់ក្បែរអ្នកមីងគាត់ធ្វើសកម្មភាពម៉េចឲ្យឆក់កបោបហ្នឹងកបោបស្ពាយឬក៏កបោបដែរអ្នកមីងដាក់ទៅឈៀងតើនេះខ្ញុំស្ពាយពាក់ឈៀងយាយហើយអីមកវាជិះម៉ូតូមកបាយយើងឆក់ទាញទៅស្រួលក្នុងវងហ្នឹងអូឆក់ទៅដាក់អារូបកប់មិនចេះទៅទាញស្រួលអូហ្នឹងហើយវាស្រួលពេលហ្នឹងអ្នកមីងភ័យទេពេលដែលចោលទាញទៅហ្នឹងអ្នកមីងភ័យដែរបើអស់លុយលីងពីខ្លួនហើយឥឡូវមានអីលក់ឥឡូវនេះអត់នោះរកតែ1000ខ្មែរខ្លួនគ្មានបើដាក់ក្នុងវងទាំងអស់ផ្ទះគ្មានសល់អីសោះទៅដេកផ្ទះមានហើយតាណាទៅសំបីឲ្យលុយទិញហូបហូបគ្រប់គ្នាហ្នឹងណាមានលុយអីឲ្យបងឆៃ10រៀលសិនមានអីបងប្អូនខ្ញុំអាណិតគាត់មែនតើគាត់ថាអត់មានលុយមានណាសោះបើលុយចាក់បើខ្ញុំដឹងថាបងប្អូនអាជីវករអស់សាំងទៀតនេះសាំងអស់ទៀតបងប្អូននេះកុំឲ្យថាយើងចេះតែនិយាយដេញចោលបងប្អូនដេញយ៉ាងអស់សាំងហ្នឹងខ្ញុំខ្ចីលុយប្អូនហ្នឹងអ្នកមីងខ្ញុំជួយអ្នកមីងជាទឹកចិត្តរបស់ខ្ញុំហ្នឹងអ្នកមីងហ្នឹងអូនជាទឹកចិត្តខ្ញុំមិនដឹងថារកអីដើម្បីមកជួយប៉ះពៅឯងហើយខ្ញុំដឹងថាឥឡូវកំពុងតែពិបាកផងបាទអារដូវកាលប្រទេសយើងកំពុងតែប្រយុទ្ធប្រឆាំងជាមួយនឹងកូវីដអីខ្ញុំមានតែចូលរួមសោកស្ដាយទេហើយអ្នកមីងធ្វើការប្រុងប្រយ័ត្នឲ្យបានខ្ពស់លើក្រោយជិះម៉ូតូយប់ប្រឡប់ស្មាហ្នឹងអីណាអ្នកមីងណាព្រោះអីក្រុមចោលឆក់ហ្នឹងគឺគាត់ធ្វើសកម្មភាពតែស្មាហ្នឹងគាត់ឆក់តែបងប្អូនអាជីវករយើងហ្នឹងបាទតែគេឥឡូវមកខ្លួនឯងគ្រាប់តែលឺតែគេឥឡូវមកខ្លួនឯងចាអ្នកមីងមានឈ្មោះអីដែរអ្នកមីងអ៊ីមសំអែនហើយតាំងទូសពឪពុកនឹងទំស្លាប់ក៏ទុកឲ្យទៀតបាត់ទាំងទូសពហ្នឹងទៀតបាទឥឡូវមានអីប្រើទៀត
ចោលអើយបងប្អូនណាគឺខ្លោចចិត្តណាបងប្អូនខ្ញុំមានតែទឹកចិត្តប៉ុណ្្នឹងឯងអ្នកមីងអើយទទួលយកហើយបងប្អូនដែលកំពុងទទួលសាសនាបើសិនជាមានទឹកចិត្តអាណិតអាសូរដល់គាត់អីអាចតំណាក់តំណងតាមរយៈលេខទូរស័ព្ទគាត់ទៅមុខរបរគាត់អ្នកលក់អ្នកលក់បន្លែអ្នកមីងណាលក់បន្លែទេអូនមួយថ្ងៃមួយថ្ងៃបានមួយថ្ងៃហូបមួយថ្ងៃនឹងដើមទុនមានតែប្រហែលលានហ្នឹងផងបានទុនមានប៉ុណ្្នឹងអស់ផ្ទះលីងចោលបងខ្ញុំពាក់គេទៀតទៅបងគេមានលុយណាស់បងបងគេចាំថ្ងៃខ្ចីគេយកមករើទៅបងប្អូនហើយបងប្អូនណាពួកអាចោនេះហើយក្នុងពេញស្តុបផ្សារថ្មីអីពេញនឹងមូមានបលិសមួយយាមតាមផ្លូវសោះអត់អត់សោះមិនដូចយើងនៅជ្រោយច្បារមិនមានអ្នកយាមតាមផ្លូវចឹងចាប់បានណាមិញបាទបើដូចមានតែដូចនៅជ្រោយច្បារចាប់បានណាមិញហ្នឹងហើយអត់សោះរមួយគ្មានទេបលិសមិនចង់មានតែពេលថ្ងៃចាប់ម៉ូតូមានពេលជប់អត់មានមួយសោះបាទខ្ញុំមានតែទឹកចិត្តប៉ុណ្ណឹង